ថយន្ត Hammer បួងចង្កូតមិនទាន់ក៏ជ្រុលទៅបុករថយន្តក្រុងដែលចតនៅស្ងៀមបណ្តាលឲ្យមនុស្ស3នាក់រងរបួសយ៉ាងហោចណាស់អ្នកធ្វើដំណើរតាមរថយន្តក្រុងចំនួន3នាក់បានរងរបួសធ្ងន់ស្រាលនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយកាលពីយប់ថ្ងៃទី8ខែវិច្ឆិការវាងរថយន្ត Hammer និងរថយន្តក្រុងដែលចតនៅស្ងៀមដែលហេតុការណ៍នេះបានកើតឡើងនៅតាមបណ្ដោយផ្លូវជាតិលេខ5ត្រង់ចំណុចភូមិកណ្ដាលសង្កាត់កំពង់ឆ្នាំងក្រុងកំពង់ឆ្នាំងនគរបាលមូលដ្ឋានបានឲ្យដឹងថាដោយសារតែល្បឿនលឿនបួងចង្កូតមិនទាន់រថយន្ត Hammer ពាក់ស្លាកលេខភ្នំពេញ29390ក៏ជ្រុលចង្កូតទៅបុកនឹងរថយន្តក្រុងពាក់ស្លាកលេខភ្នំពេញ 3D0993 របស់ក្រុមហ៊ុនថោងស៊ីងលាន់ដោយរន្ទះបណ្ដាលឲ្យអ្នកដំណើរដែលឈរនៅក្បែររថយន្តក្រុងនោះរបួសធ្ងន់ស្រាលចំនួន3នាក់ចំណែកឯអ្នកបើកបររថយន្ត Hammer ភ្លាមៗក៏រត់គេចខ្លួនបាត់ក្រោយការចុះវាស់វែងរថយន្តទាំងពីរគ្រឿងត្រូវបានសមត្ថកិច្ចស្ទូចយកទៅរក្សាទុកនៅស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងដើម្បីរង់ចាំការដោះស្រាយទៅតាមផ្លូវច្បាប់